ឯកឧត្តមកែរតនៈរដ្ឋមន្ត្រីក្រសួងរាយនឹងធម្មពលនិងជាប្រធានក្រុមការងាររាជរដ្ឋាភិបាលចុះជួយមូលដ្ឋានខេត្តពោធិ៍សាត់បានអញ្ជើញជាអធិបតីប្រកាសក្រុមប្រឹក្សាខេត្តពោធិ៍សាត់ចំនួន21រូបក្នុងនោះស្រី4រូបដែលមានឯកឧត្តមមរាជាប្រធានសម្រាប់អាណត្តិ4នាព្រឹកថ្ងៃអង្គារ5កើតខែចេឆ្នាំរោងឆស័កពុទ្ធសករាជ2568ត្រូវនៅថ្ងៃទី11ខែមិថុនាឆ្នាំ2024នៅសាលប្រជុំសាលាខេត្តដែលពិធីនេះបានការចូលរួមពីឯកឧត្តមខុរីដាអភិបាលនៃគណៈអភិបាលខេត្តព្រមទាំងក្រុមការងារថ្នាក់ជាតិអភិបាលរងខេត្តរដ្ឋបាលស្រុកក្រុងថ្នាក់ដឹកនាំមន្ត្រីអង្គភាពកងកម្លាំងប្រដាប់អាវុធទាំង3អង្គការសង្គមស៊ីវិលនិងអ្នកពាក់ព័ន្ធជាច្រើនរូបទៀតឯកឧត្តមខុរីដាអភិបាលនៃគណៈអភិបាលខេត្តពោធិ៍សាត់បានធ្វើរបាយការណ៍សង្ខេបពាក់ព័ន្ធភូមិសាស្ត្រនិងការអភិវឌ្ឍរីកចម្រើនរបស់ខេត្តរយៈពេល5ឆ្នាំរបស់គណៈអភិបាលខេត្តបានសហការល្អជាមួយក្រុមប្រឹក្សាខេត្តសម្រេចបាននូវសមិទ្ធផលធំៗជាច្រើនទាំងអាណាចក្រនិងពុទ្ធចក្រទទួលបាននូវសុចនាករប្រកបដោយប្រសិទ្ធភាពដំណាភាពនិងកិរិយាភាពព្រមទាំងចូលរួមអបអរសាទរយ៉ាងក្រៃលែងចំពោះក្រុមប្រឹក្សាខេត្តអាណត្តិ4នេះផងដែរក្រមប្រសាខេតនិងគណៈអភិបាលខេតតែងតែអនុវត្តយ៉ាងមើងម៉ាត់ក្នុងការទប់ស្កាត់បណ្ដាមើលនិងលុបបំបាត់នរលសកម្មភាពអនាធិបតេយ្យលើវិស័យធនធានប្រៃឈើធនធានជលផលក្មេងទំនើងគ្រឿងញៀនដើម្បីធានាបានសន្តិសុខសណ្ដាប់ធ្នាប់សាធារណៈជូនប្រជាពលរដ្ឋឯកឧត្តមមរាប្រធានក្រមប្រសាខេតទើបតែប្រកាសចូលកាន់មុខតំណែងថ្មីក្នុងអាណត្តិទី4បានថ្លែងការបដិញ្ញាចិត្តខិតខំប្រឹងប្រែងធ្វើការឲ្យអស់ពីកម្លាំងកាយចិត្តរបរដ្ឋធម្មនុញ្ញច្បាប់លិខិតបទដ្ឋានគតិយុត្តពង្រឹងកិច្ចការរដ្ឋបាលធ្វើជាម្ចាស់គ្រប់គ្រងក្នុងដែនសមត្ថកិច្ចលើកកម្ពស់កិរិយាភាពឆ្លើយតបទៅនឹងតម្រូវការរបស់ប្រជាពលរដ្ឋគ្រប់ស្រទាប់វណ្ណៈអនុវត្តឲ្យបានតាមច្បាប់ស្ដីពីគ្រប់គ្រងរដ្ឋបាលរាជធានីខេត្តស្រុកក្រុងនិងមានទំនាក់ទំនងល្អពង្រឹងសាមគ្គីផ្ទៃក្នុងរវាងក្រមប្រសានិងគណៈអភិបាលខេត្តព្រមទាំងស្ថាប័នពាក់ព័ន្ធគ្រប់ផ្នែកគ្រប់ថ្នាក់សម្ដៅធ្វើយ៉ាងណាឲ្យខេត្តពោធិ៍សាត់កាន់តែអភិវឌ្ឍកាត់បន្ថយភាពក្រីក្រឯកឧត្តមកែរតនៈក្នុងនាមរាជរដ្ឋាភិបាលបានមានប្រសាសន៍អបអរសាទរនិងកោតសរសើរនិងវាយតម្លៃខ្ពស់ចំពោះសមាជិកសមាជិកាក្រមប្រសាខេត្តពោធិ៍សាត់ដែលត្រូវបានតំណាងប្រជាពលរដ្ឋគឺសមាជិកក្រុមប្រឹក្សាឃុំសង្កាត់បោះឆ្នោតផ្ដល់សេចក្តីទុកចិត្តដើម្បីដឹកនាំសម្រាប់អាណត្តិ4សម្ដៅចូលរួមថែរក្សាសុខសន្តិភាពស្ថិរភាពនិងបន្តអភិវឌ្ឍឲ្យមានការរីកចម្រើនលើគ្រប់វិស័យបន្ថែមទៀតក្រុមប្រឹក្សាមានអំណាចធ្វើសេចក្តីសម្រេចខាងបញ្ញត្តិផងនិងអំណាចប្រតិបត្តិផងក្នុងក្របខ័ណ្ឌដែលបានកំណត់ដោយច្បាប់លិខិតបទដ្ឋានគតិយុត្តជាធរមានក្នុងការគ្រប់គ្រងចាត់ចែងកិច្ចការមូលដ្ឋានដើម្បីឆ្លើយតបទៅនឹងតម្រូវការរបស់ប្រជាពលរដ្ឋក្នុងដែនសមត្ថកិច្ចរបស់ខ្លួនដោយស្មារតីតម្លាភាពកិរិយាភាពសមធម៌និងបរិយាប័ន្នជាពិសេសមិនត្រូវប្រកាន់នៅនីការនយោបាយណាមួយនោះឡើយឯកឧត្តមថ្លែងថាក្រមប្រសានិងគណៈអភិបាលខេត្តមន្ត្រីរាជការគ្រប់លំដាប់ថ្នាក់កងកម្លាំងមានសមត្ថកិច្ចនិងប្រជាពលរដ្ឋទូទាំងខេត្តពង្រឹងសាមគ្គីភាពឯកភាពផ្ទៃក្នុងឲ្យបានល្អដោយឈរលើមូលដ្ឋានលើកកម្ពស់ប្រសិទ្ធភាពគោរពច្បាប់គោលការណ៍របៀបរបបធ្វើការងារភាពជាម្ចាស់ក្នុងការបំពេញតួនាទីភារកិច្ចរបស់ខ្លួនសម្ដៅអភិវឌ្ឍខេត្តឲ្យមានការរីកចម្រើនត្រូវបង្កើនការគ្រប់គ្រងនិងប្រែប្រាស់មន្ត្រីរាជការក្នុងខេត្តឲ្យបានត្រឹមត្រូវមានប្រសិទ្ធភាពដោយអនុវត្តទៅតាមនៅអភិក្រមទាំង5គឺ1ឆ្លុះកញ្ចក់2ងូតទឹក3ដុសក្អែល4ព្យាបាលនិង5វះកាត់ជាងនេះទៅទៀតនោះបន្តការដោះស្រាយវិវាទក្រៅប្រព័ន្ធតុលាការនិងការផ្ដល់សេវារដ្ឋបាលសេវាសាធារណៈ
ការអភិវឌ្ឍមូលដ្ឋានការជួយសង្គ្រោះប្រជាពលរដ្ឋពីគ្រោះធម្មជាតិជំងឺឆ្លងរាតត្បាតការសាហាវផ្សេងៗឲ្យបានទាន់ពេលវេលានិងមានប្រសិទ្ធភាពត្រូវយកចិត្តទុកដាក់ការពារសម្បត្តិធនធានធម្មជាតិបរិស្ថាននិងបង្ការទប់ស្កាត់នរលបលមើសធនធានព្រៃឈើធនធានជលផលនិងជំរុញការដាំដុះព្រៃឈើឡើងវិញនៅតាមដងផ្លូវនិងទីវាលរហោឋានជាដើមក្នុងគោលបំណងរួមគ្នាស្ដារព្រៃឈើឡើងវិញឲ្យបានគ្រប់ទីកន្លែងជាពិសេសនៅស្រុកវាលវែងត្រង់ចំណុចផ្លូវ1500ឬហៅថាផ្លូវបុប្ផាលក្ខខ្លួនឲ្យក្លាយទៅជាតំបន់បៃតងនិងជាតំបន់ទេសចរយ៉ាងប្រណិតសម្រាប់ភ្ញៀវទេសចរជាតិអន្តរជាតិមកលេងកំសាន្តគ្រប់រដូវកាល។